ផ្លូវការហើយនៅពេលនេះក្លឹបបន្ទាត់កំភ្លើងធំអាសណលបានប្រកាសអំពីការផ្ទេរយកកីឡាករ Kai Havertz ជាមួយនឹងកុងត្រារយៈពេល5ឆ្នាំផ្លូវការនៅពេលនេះក្លឹបបន្ទាត់មានខ្នាយមាស Tottenham Hotspur បានប្រកាសអំពីការចុះទៅលេខាទៅលើកីឡាករខ្សែបម្រើជា Maddison ហើយការពីរំលងអាត្រិតកន្លងទៅនេះក្លឹបបតតកំភ្លើងធំអាសណលបានប្រកាសបញ្ជាក់ជាផ្លូវការអំពីការចុះទៅលេខាទៅលើខ្សែប្រយុទ្ធសញ្ជាតិអាល្លឺម៉ង់ Kai Havertz ដែលផ្ទេរជាងពីក្លឹបបតតឆែលស៊ីក្នុងកុងត្រារយៈពេល5ឆ្នាំកីឡាករវ័យ24ឆ្នាំរូបនេះនឹងក្លាយទៅជាកីឡាករចំណូលថ្មីដំបូងរបស់ក្លឹបបតតកំភ្លើងធំអាសណលនារដូវកដៅនេះជាមួយនឹងកិច្ចព្រមព្រៀងផ្ទេរដែលមានតម្លៃប្រមាណ65លានផោនទន្ទឹមនឹងនេះផងដែរ Kai Havertz នឹងពាក់អាវលេខ29នៅក្លឹបថ្មីរបស់ខ្លួនដោយពេលដែលគេនៅក្លឹបបាតុត Chelsea ដែរក្រោយការប្រកាសពីក្លឹបបាតុតកំភ្លើងធំ Arsenal កីឡាករខ្សែប្រយុទ្ធសញ្ជាតិអាល្លឺម៉ង់រំនេះបាននិយាយថាវាពិតជារំភើបណាស់សម្រាប់ខ្ញុំក្នុងការចូលរួមជាមួយនឹងក្លឹបដ៏អស្ចារ្យមួយនេះនឹងបានក្លាយទៅជាផ្នែកមួយនៃគ្រួសាររបស់ក្លឹបបាតុតកំភ្លើងធំ Arsenalបន្ទាប់ពីការចុះទៅលេខាទៅលើកីឡាករ Kai Havertz ឥឡូវនេះក្លឹបបាតុតកំភ្លើងធំត្រូវបានកំណត់អាទិភាពក្នុងការផ្ទេរយកកីឡាករ Declan Rice របស់ក្លឹបបាតុត West Ham United ហើយត្រូវបានគេជឿជាក់ថាពួកគេនឹងឈានទៅដល់ការដេញថ្លៃប្រមាណ105លានផោននិងអាចទទួលបានភាពជោគជ័យទៅលើ Manchester City ដែលចង់បានខ្សែបម្រើរំនេះដូចគ្នាផងដែរផ្លូវការនៅពេលនេះក្លឹបបាតុតមានខ្នាយមាស Tottenham Hotspur បានប្រកាសអំពីការចុះទៅលេខាទៅលើកីឡាករខ្សែបម្រើជា Maddison ហើយនៅទីបំផុតក្លឹបបាតុតមានខ្នាយមាស Tottenham Hotspur បានសម្រេចចុះទៅលេខាទៅលើកីឡាករខ្សែបម្រើសញ្ជាតិអង់គ្លេសជា Maddison ពីក្លឹបបាតុត Leicester City ជាមួយកុងត្រារយៈពេល5ឆ្នាំកីឡាករវ័យ26ឆ្នាំរូបនេះបានក្លាយទៅជាកីឡាករទី3ដែលចុះទៅលេខាដោយគ្រូបង្វឹក Luis Enrique Postecoglou យានមិនជាម៉ាឌីសុនត្រូវបានគេដឹងថាមានតម្លៃខ្លួនប្រមាណ40លានផោនដោយបូកបញ្ចូលបន្ថែមទឹកប្រាក់ផ្សេងទៀតនៅពីក្រោយនៅពេលដែលទម្រង់លេងរបស់កីឡាកររូបនេះលេចធ្លោខ្លាំងនៅ Tottenham Hotspur ជាម៉ាឌីសុនគឺជាកីឡាករដែលក្លឹបបាតុតមានខ្នៃមេ Tottenham Hotspur ផ្ទេរចូលបន្ទាប់ពីការទិញផ្ដាច់កុងត្រារបស់កីឡាករ Dejan Kulusevski ពី Juventus និងការផ្ទេរកីឡាករ Vicario ពីក្លឹបបាតុត AC Empoli អតីតកីឡាករឆ្នើមរបស់ក្លឹបបាតុតណុកវេស៊ីធីរូបនេះនៅសល់កុងត្រាមួយឆ្នាំទៀតជាមួយនឹងក្លឹបបាតុត Leicester City យ៉ាងណាមិញកីឡាករជេម៉ាឌីសុនចង់ចាកចេញពីក្លឹបបច្ចុប្បន្នរបស់ខ្លួនដោយសារតែពួកគេត្រូវកាត់ចេញពីក្របខ័ណ្ឌព្រីមលីកដំបូងឡើយក្លឹបបាតុតសារកាប្រើ Newcastle United បានចាប់អារម្មណ៍ទៅលើកីឡាករម៉ាឌីសុនផងដែរប៉ុន្តែក្រោយមកពួកគេបានសម្លឹងឃើញកីឡាករ Sandro Tonali របស់ក្លឹបបាតុត AC Milan វិញ